ឆ្ងាញ់ណាស់កូនស៊ីបងប្អូនណាមកតិចតិចកាត់ហើយបងប្អូនត្រូវការបញ្ញាប់ឡើងតែកូនស៊ីខ្ញុំបាទហូបដើអីដើបាទមាត់ខ្ញុំធម្មជាតិធម្មជាតិបងប្អូនបាទអត់មានគីមីទេតែចេកទេរបស់ខ្ញុំបាទថ្នាំបាញ់ស្មៅក៏មិនបាញ់ថ្នាំចិត្តអិតក៏មិនបាញ់ថ្នាំរោគឈើក៏អត់មានចឹងណាបងប្អូនបាទហ្នឹងហើយ ព្រោះមិនមែនដាំអីផ្សេងផ្សេងបាញ់សត្វតរោគឈើបាញ់សត្វតការពារសត្វល្អិតការពារមេរោគអីអត់ទេលំអត់មានទេមកខ្ញុំអត់ទេបាទការពារធម្មជាតិធម្មជាតិបាទហ្នឹងឯងធម្មជាតិធម្មជាតិឆ្ងាញ់ឆ្ងាញ់បាទខ្ញុំអត់មានប្រើគីមីទេបាទណាំបាញ់ស្មៅក៏អត់បាញ់មើលគេកាត់ស្មៅបាទសត្វល្អិតក៏អត់បាញ់ក៏អត់មានរោគឈើក៏អត់មានបាទសវត្ថភាពដើម្បីសុខភាពទាំងអស់គ្នាអរគុណច្រើន។